ពធួរឲ្យកូនប្រុសខ្ញុំមិនដឹងថាកូនគិតយ៉ាងម៉េចទេបានជាយកមនុស្សស្រីមិនចេះធ្វើអីសោះចរិតក៏មិនល្អយកមកធ្វើជាប្រពន្ធតកើតម៉ែក្មេកដល់កំពូលទៅម៉ែក្មេកដល់សែនថ្លៃធ្នូរបស់កូននេះទូកូនខំគាត់ចិត្តយ៉ាងណាក៏នៅតែមិនពេញចិត្តតែប៉ុណ្ណឹងអោះអ្នកម៉ានេះប្រពន្ធហាមក្មេករបស់ខ្ញុំត្រូវហើយតើខ្ញុំគួរនិយាយប្រាប់កូនប្រុសខ្ញុំឬអត់ទេបាននិយាយប្តីប្រពន្ធគីនឹងឆ្លុបគ្នាតែបើមិនប្រាប់គ្រូសាស្ត្រនៅត្រូវអាននោះដោយសារតែពន្យល់ប្រពន្ធនៅពុកម្ដាយប្រពន្ធគីមិនខានប្រពន្ធនឹងម្ដាយក្មេកកូនគេនាំគ្នាទៅលេងល្បែងអស់ហើយនេះអូនមកលេងល្បែងមែនទេអូនេះជាកញ្ចេះនេះតែកំភៀងជើងផងជើងទ្រាំនេះបានហើយអូអូជើងទៅនេះខ្ញុំសុំបីតែធ្វើរឿងនេះដាក់ម្ដាយរបស់ខ្ញុំអាចទ្រាំបន្តព្រោះនៅជាមួយមនុស្សអាក្រក់ដូចជានាងបានទៀតទេខ្សែរឿងជីវិតរឿងនាងសំណាងភាគទី12មានផ្សាយជូនទស្សនានៅថ្ងៃប្រហ័សនឹងថ្ងៃសុក្រពីម៉ោង9ដល់ម៉ោង10យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film